សម្រាប់ជំងឺខ្លួននិងគ្រុនចាញ់មួយវិធីទៀតខ្លួននិងគ្រុនចាញ់នេះគឺយើងអាចផ្សំឬក៏ជាសតាមក្បួនវិទ្យាសាស្ត្របុរាណខ្មែរដូនតាខ្មែរយើងគឺយើងប្រើយកម្រេចខ្ញីទឹកខ្ញីភ្លើងរំដេងស្រុករំដេងព្រៃផ្ចិតតមូលភ្លើងញីផ្ចិតតមូលភ្លើងឈ្មោលប្រមូលលៃឲ្យប្រហែលគ្នាមកប្រហែលជាមួយមុខមួយខាំមួយមុខមួយខាំមកយើងយកមកត្រាំជាមួយនឹងទឹកត្រីចំនួន1លីត្រឲ្យបានគ្រប់7ថ្ងៃចាំយើងហូបម្ដងមួយពេលអាកោព្រឹកមួយពេលអាកោល្ងាចជាប្រចាំថ្ងៃក្រោយពេលបាយប្រកែកណាស់សម្រាប់ខ្លួនហើយនឹងគ្រុនចាញ់